អ្នកនរគ្នាឃើញខ្ញុំដូចជនជាតិវៀតណាមអត់ពេលជិះម៉ូតូអញ្ចឹងសំខាន់អាមួកនេះអាមួកវត្តភាពគេនេះហើយពាក់វ៉ែនតាពាក់អីចឹងទៅដូចដូចជនជាតិវៀតណាមមែនតើសំបីតែអ៊ីលក់កាហ្វេស្រឿដានោះក៏និយាយវៀតណាមមកដាក់ខ្ញុំដែរខ្ញុំទៅវៀតណាមអត់ចោលទេរឿងជួលម៉ូតូហើយជាក់ស្ដែងម៉ូតូនេះគឺមួយថ្ងៃតែ7ដុល្លារតែប៉ុណ្ណោះ ហើយនេះគឺជាសកម្មភាពប្រឡុកទីក្រុងរបស់ខ្ញុំនៅទីក្រុងញ៉ាចាងអញ្ចឹងខ្ញុំនឹង highlight សកម្មភាពមួយចំនួនដោយសារខ្ញុំអត់ស្បានថតវីដេអូច្រើនទេអ្នកគ្នាដោយសារតែអាឡែងស៊ីអារម្មណ៍បើយើងអាឡែងទៅថតវីដេអូពេលអ្នកគ្នាអើយគឺបាត់សម្រស់ធម្មជាតិអស់កន្លែងទី1នេះគឺមានឈ្មោះថា Ponagar Temple ដែលគឺជាអតីតអាណាចក្រចម្ប៉ាពីមុនណាបាទនេះគឺជាការរំលបាមរបស់ជនជាតិចម្ប៉ាដែលមាន background ខាងក្រោយហ្នឹងគឺជាប្រាសាទនឹងតែម្ដង យើងបន្តដំណើរទៅទៀតបាទលើកនេះយើងជិះតាមឆ្នេរសមុទ្រតែម្ដងបាទចរាចរណ៍មិនសូវអ៊ូអរអ្នកគ្នាសួរជិះទេហើយយើងបានគយគន់ទេសភាពបដាអីបដាផងងាកខ្លួនតិចយើងមកដល់ញ៉ាចាង Beach អ្នកទាំងគ្នាតែនេះឆ្នេរស្អាតពណ៌សគួរសមហើយនៅនេះបើយើងកលែកមើលជុំវិញហ្នឹងគេមក picnic ហើយមួយទៀតអ្វីគេល្បីហ្នឹងគឺ kite surfing នេះអ្នកគ្នាគឺសម្បូរគឺជាអាដូចជាជិះអាហ្នឹងខ្ញុំមិនដឹងខ្មែរយើងហៅថាម៉េចដែរ ដោយសារនៅនេះរលកធំធំអ្នកគ្នាហើយសំខាន់ខ្យល់គេខ្យល់ខ្លាំងថាទៅដូចអ្នកមានបុណ្យដើរលេងអញ្ចឹងណាគ្រាន់តែថាពេលល្ងាចទីហ្វុងស្អែកឡើងមេឃ clear ហ្មងសូម្បីតែតែក៏គេប្រាប់ទៅបងថ្ងៃសំណាងមែនតើគ្រាន់តែថ្ងៃមកស្អែកឡើងលែងមានព្យុះបដ ாய் ហើយឆ្លើយតបប្រាប់គេថាអូនអ្នកមានបុណ្យតែប៉ុណ្ណឹងអញ្ចឹងយើងអត់អាចនៅយូរបានព្រោះយើងអត់ចេះលេងទេបាទជិះបន្តបន្តដំណើរទៀតទៅលេងកន្លែងចុងក្រោយបាទកន្លែងនេះគឺចាប់អារម្មណ៍ជាងគេគឺសារមន្ទីរសមុទ្រអ្នកគ្នានៅញ៉ាចាងគេមានសារមន្ទីរសមុទ្រនោះគឺធំមែនទែនអ្នកគ្នាសមុទ្រគេទៅ6000ទេអ្វីដែលចាប់អារម្មណ៍ជាងគេមកទីនេះគឺមករកឆ្លាមអ្នកនរគ្នាឃើញវាហែកវែងជុំវិញខ្ញុំហ៎ខ្ញុំគិតថានេះដោយសារនេះគេមមទេប៉ុន្តែគ្រាន់ថាអឺឆ្លាមគេមិនមែនតិចទេអ្នកនេះច្រើនហ្មងណាបាទថតថតអ្នកគ្នាងាកទៅក្រោយបាទមកគូហែចិត្តហ្មង បាទមិនក៏ទៅសារមិនបានហ្មងនេះជាវៀតណាមអ្នកគ្នាគឺស៊ូហ្មងជាពិសេសអ្នកអ្នកមកសម្អាតនេះខ្ញុំងាកមើលទៅក្រោមបែអាត្រីគេនេះអាត្រីដូចគេថាត្រីហ្នឹងត្រីឆក់อะវាមានភ្លើងវាអាចឲ្យអ្នកចោះទៅជូតទៅអីហ្នឹងដូចគេធ្វើដូចធម្មតាហើយនេះមើលទៅឡើងព្រឺសវលជំនួសអ្នកគ្នាសំខាន់ណាសបុតតែ6000ហ្នឹងគិតថាវាថោកខ្លាំងបំផុតណាអ្វីដែលសំខាន់នៅទីនេះគឺសបោអីមើលហ្មងខ្ញុំអាចនិយាយថាធំចង់ធំជាង aquarium នៅកូឡាឡាំពួរផងអ្វីដែលសំខាន់ហ្នឹងគឺអ្នកដែលចូលចិត្តខាងផ្នែកបាតសមុទ្រហ្នឹងអាចមកទីនេះត្រូវអ្នកគ្នាត្រីច្រើនប្រភេទហើយសំខាន់នៅនេះគេទុកជាកន្លែង research ហ្មងណាចឹងខ្ញុំគិតថាប្រទេសវៀតណាមស្ងាត់ស្ងាត់គេគេធ្វើ research អាតាក់ទងមួយផ្នែកខោមសមុទ្រគេដោយសារផ្ទៃដីគេអាជុំវិញសមុទ្រហ្នឹងសិតតែសមុទ្រអញ្ចឹងខ្ញុំគិតថាគេធំត្រូវហ្មងគេបើកអានេះមួយហើយខ្ញុំចាប់អារម្មណ៍ខ្លាំងហ្នឹងគឺប្រភេទត្រីនៅម្ដងអ្នកគ្នាគឺសម្បូរហ្មងអានេះវីដេអូខ្ញុំកាត់កាត់តិចតិចអ្នកគ្នាដោយសារតែអត់ចង់ដាក់ឲ្យវីដេអូអ្នកគ្នាមើលវែងពេកណាត្រីខ្លះយើងមើលទៅទូចទូចសឹងតែប៉ិនចុងកញ្ចក់យើងអ្នកគ្នាពេលយើងថតទៅឃើញវាប្លីងប្លីងឃើញវាពណ៌ប្លែកប្លែកហ្មងដែលយើងអត់ដែលឃើញពីមុនណាហើយគេមានព័ត៌មានតាក់ទងមួយត្រីមួយមួយហ្នឹងជាភាសាវៀតណាមនិងភាសាអង់គ្លេសផងបាទចេញមកយើងមានឃើញកោះនេះអ្នកគ្នាកោះកោះនេះគឺសម្រាប់កន្លែងអ្នកដែលគេចូលចិត្តទៅលេងជាកតសាកាហើយទៅលេងបែប amusement park នៅទីនេះណាតែខ្ញុំអត់ទៅទេវីដេអូខ្ញុំចប់តែប៉ុណ្្នឹងដែរចាំជួបគ្នានៅវីដេអូក្រោយ See you, bye bye កុំភ្លេចជួយ like ជួយ share ផង។